Chbap nei ka srup tieng ru phisa angle hau tha law of attraction kue chi antrakam ruvieng omnaj nei knong khluon ning omnaj avai krup yang dae nei knong chakraval omnaj dae mien nei knong khluon manuh mien do chi omnaj nei ka kit arom ka nijey tung vue teang os nih aoy chmuh tha manothiet omnaj dae mien nei knong chakraval kue chi omnaj atipol angkathiet kamlang tumnieng dae mien nei ri pai peing chakraval ដែលគេឲ្យឈ្មោះថាធម្មធាតុមនុស្សធាតុចេញពីខ្លួនមនុស្សទៅប៉ះធម្មធាតុនៅក្នុងចក្រវាលបង្កើតបានទៅជាធម្មពលឬកម្លាំងទំនាញដ៏អស្ចារ្យមួយដែលមានឥទ្ធិពលនិងអំណាចដ៏មហាអស្ចារ្យដែលហៅថាមហិទ្ធិឫទ្ធិដ៏មហាអស្ចារ្យគឺមនុស្សគិតយ៉ាងណានាំឲ្យជីវិតបែបនោះមនុស្សធ្វើយ៉ាងណានាំឲ្យជីវិតយ៉ាងនោះមនុស្សនិយាយយ៉ាងណានាំឲ្យជីវិតយ៉ាងនោះមនុស្សនិយាយយ៉ាងណានាំឲ្យជីវិតយ៉ាងនោះ កំពូលមហាទស្សនវិទូលើលោកគឺព្រះពុទ្ធបានមានព្រះបន្ទូលថាអ្នកគឺជាអ្វីដែលអ្នកគិតព្រះអង្គបានមានព្រះបន្ទូលថាបុគ្គលសារព្រោះពួកអ្វីរមែងបានច្រូតកាត់ផលនោះគ្រប់ទង្វើដែលមនុស្សធ្វើសុទ្ធតែមានឥទ្ធិពលលើជីវិតមនុស្សទាំងអស់មិនថាអំពើនោះអាក្រក់ឬល្អយ៉ាងណានោះទេពាក្យថាទង្វើឬសកម្មភាពសំដៅទាំងកាយកម្មវិច័យកម្មនិងមនោកម្មមនោកម្មគឺការគិតការជឿឬការមានអារម្មណ៍ កាយកម្មគឺទង្វើការអនុវត្តការប្រតិបត្តិឬការមានទំនាក់ទំនងវិច័យកម្មគឺការនិយាយស្ដីការបញ្ចេញវាចាចក្រវាលគឺជាមណ្ឌលរៀងមូលដែលពោពេញទៅដោយលោកធាតុដូចជាទឹកដីភ្លើងខ្យល់ភ្នំថ្មបើការណាគេនិយាយពីចក្រវាលនៃលោកគឺសំដៅលើពិភពលោកពិភពដែលមានមនុស្សរស់នៅបើគេនិយាយអំពីចក្រវាលទាំងអស់ឬចក្រវាលទាំងមូល គឺសំដៅថាលំហទាំងមូលដែលមានភពទាំងអស់ដូចជាភពផែនដីភពព្រះច័ន្ទភពអង្គារភពពុទ្ធនិងភពដទៃទៀតជាច្រើនធម្មធាតុគឺជាសភាវៈទាំងឡាយណាដែលមាននៅក្នុងចក្រវាលភាវៈទាំងឡាយដែលមាននៅក្នុងចក្រវាលនេះវាមានស្រាប់ដោយធម្មជាតិផងវាកាត់ឡើងអំពីភាវៈនៃអំពើរបស់មនុស្សសត្វទាំងឡាយផងដូចជាការគិតត្រិះរិះពិចារណាចិត្តល្អចិត្តអាក្រក់អារម្មណ៍ល្អអារម្មណ៍អាក្រក់ អំពើនៃចិត្តក្តីកាយក្តីវាចាក្តីរបស់មនុស្សកាត់ឡើងជាធម្មធាតុហើយហោះប្រងព្រាតទៅលើចេញពីខ្លួនដោយមន់ជាជុះរោមហើយរលាស់ខ្លួនខ្ចាយធូលីចេញពីខ្លួនធម្មធាតុមិនមែនមានតែធាតុល្អម្យ៉ាងនោះទេវាមានទាំងសភាវៈល្អផងអាក្រក់ផងបុណ្យបាបសុចរិតទុច្ចរិតអាក្រក់ល្អនៅក្នុងសង្គមណាសម្បូរមនុស្សអាក្រក់នៅតំបន់នោះសម្បូរដោយធម្មធាតុអាក្រក់ សង្គមណាសម្បូរមនុស្សល្អម្ដុំនោះសម្បូរទៅដោយធម្មធាតុល្អកាលសម័យព្រះគង់ធរមាននៅធម្មធាតុទាំងឡាយសម្បូរទៅដោយធម្មធាតុល្អកាលបើនៅលើផែនដីនេះសម្បូរមនុស្សអាក្រក់ច្រើននោះក៏សម្បូរធម្មធាតុអាក្រក់ច្រើនផងដែរពីព្រោះធម្មធាតុចេញពីខ្លួនមនុស្សសត្វគ្រប់ពេលវេលាហើយហោះហើរសំពងពេញផែនដីហើយកំពុងធ្វើដំណើរទៅរកមនុស្សសត្វដើម្បីតោងអាស្រ័យនៅ ធម្មធាតុគឺជាធាតុទាំងឡាយនៃចិត្តដែលមានកើតឡើងនៃដំណើរប្រព្រឹត្តទៅនៃចិត្តរួមមានស្រឡាញ់ខឹងស្អប់ប្រាថ្នាមនោធាតុបង្កើតបានទៅជាអំពើរបស់មនុស្សហើយអំពើរបស់មនុស្សក៏បង្កើតឲ្យមានមនោធាតុអំពើរបស់មនុស្សរួមមានអំពើដោយកាយហៅថាកាយកម្មអំពើដោយចិត្តហៅថាមនោកម្មអំពើដោយវាចាហៅថាវិជ័យកម្មការនិយាយអ្វីមួយដោយតាំងចិត្តការធ្វើអ្វីមួយដោយតាំងចិត្ត ការគិតវៃមួយដោយតាំងចិត្តមានន័យថាកំពុងបង្កើតមនោធាតុនៅក្នុងខ្លួនភាពខុសគ្នារវាងមនោធាតុនិងធម្មធាតុមនោធាតុគឺជាសភាវៈទាំងឡាយទាំងល្អទាំងអាក្រក់ដែលមាននៅក្នុងចក្រវាលទាំងមូលមនោធាតុនិងធម្មធាតុធ្វើអន្តរកម្មរវាងគ្នានឹងគ្នាគឺអាក្រក់និងល្អដែលមាននៅក្នុងចក្រវាលចំណែកមនោធាតុល្អចេញពីក្នុងខ្លួនមនុស្សស្វែងរកនិងស្រូបទាញទៅរកធម្មធាតុល្អដែរ មនុស្សដែលមានចិត្តគំនិតអាក្រក់តែងជួបរឿងរ៉ាវអាក្រក់ហើយមនុស្សដែលមានចិត្តគំនិតល្អតែងជួបរឿងរ៉ាវល្អជានិច្ចដោយវាងាយចងសម្ព័ន្ធត្រូវរើគ្នាជាមួយនឹងចិត្តគំនិតល្អដូចគ្នាគេនឹងជួបរឿងរ៉ាវល្អនៅក្នុងជីវិតហើយសែបគប់នឹងចងសម្ព័ន្ធមិត្តជាមួយតែមនុស្សល្អមនុស្សនឹងទទួលបាននូវអ្វីដែលគេចង់បានឬត្រូវការដូចជាសេចក្តីសុខទ្រព្យសម្បត្តិញាតិមិត្តប្តីប្រពន្ធកូនបុគ្គលិកឲ្យតែមនុស្សគិតជឿជាក់ចង
ទទូចនិយាយអំពីរបស់ដែលខ្លួនចង់បានជ្រឿយៗផ្ទុយទៅវិញក៏អាចនឹងទទួលបាននូវអ្វីដែលខ្លួនមិនចង់បានមិនត្រូវការប្រសិនបើពួកគេជឿនិយាយនិងធ្វើជ្រឿយៗមនុស្សជាច្រើនដែលទទួលបាននូវអ្វីដែលខ្លួនមិនចង់បានឬមិនត្រូវការគឺមកពីគេគិតនិយាយធ្វើតែគ្មានការជឿជាក់ហើយគេតែនិយាយត្អូញត្អែរអ៊ូរទាំនូវអ្វីដែលគេចង់បានទើបគេតែងទទួលបាននូវអ្វីដែលខ្លួនមិនត្រូវការនៅពេលមនុស្សដើរកណ្ដាលថ្ងៃត្រង់ព្រះអាទិត្យកំពុងបញ្ចេញពន្លឺមកក្ដៅចេះលើផ្ទៃដីវាប៉ះយើងយើងមិនសូវក្ដៅទេតែយើងនិយាយរអ៊ូថាក្ដៅណាស់លោកអើយក្ដៅស្ទើរឆេះក្បាលទៅហើយនៅពេលយើងនិយាយដូច្នេះគឺជាការប្រាប់ទៅដល់កោសិកាស្បែកកុំឲ្យបញ្ចេញកម្លាំងតតាំងទប់ទល់នឹងកម្ដៅថ្ងៃធ្វើឲ្យកោសិកាចុះខ្សោយហើយព្រមទាំងទទួលយកការក្ដៅទៅតាមសម្ដីយើងដែលដែរការពិតទៅយើងមានអំណាចគ្រប់គ្រាន់ក្នុងការប្រឆាំងនឹងភាពក្តៅប្រសិនបើយើងមិនគិតដល់ការក្តៅរាងកាយរបស់យើងមិនសូវក្តៅដែរឧបមាថានៅពេលនោះមានសិទ្ធិម្នាក់ឲ្យយើងជីកយកមាស1តោនដែលកប់នៅក្រោមបាតជើងទាំងកណ្ដាលថ្ងៃត្រង់យើងមិនក្តៅទេពីព្រោះអត់បានគិតដល់ក្តៅអារម្មណ៍កំពុងចង់បានមាស1តោនចំណង់ដែលចង់បានមាស1តោននឹងចេញមកតតាំងជាមួយនឹងព្រះអាទិត្យមិនថាអ្នកចង់បានអ្វីក៏ដោយអ្នកនឹងទទួលវាបានឲ្យតែអ្នកមានការគិតនិយាយធ្វើដោយមានការជឿជាក់ 100% កុំឲ្យមានការសង្ស័យចូលមករំខានក្នុងខ្លួនសូម្បីតែ0កដកសញ្ញា 001% ការសង្ស័យតែបន្តិចវាអាចមានឥទ្ធិពលអាក្រក់ដូចជាការសង្ស័យដ៏ច្រើនដែរវាគឺជាមេរោគបំផ្លាញប្រភពធម្មពលនិងអំណាចទាំងអស់នៅក្នុងខ្លួនមនុស្សវាគឺជាឃាតករដ៏សាហាវអាចសម្លាប់មនុស្សបានយ៉ាងស្ងៀមស្ងាត់បំផុតចង់ជោគជ័យត្រូវជឿជាក់ថាជោគជ័យក៏មានការសង្ស័យឲ្យសោះយើងនឹងទទួលបានអ្វីដែលយើងជ្រើសរើសមិនថាជាអ្វីនឹងអស្ចារ្យយ៉ាងណានោះទេព្រោះអ្វីដែលយើងជ្រើសរើសវាផ្ដើមឲ្យមាននៅក្នុងខ្លួនយើងជាមុនហើយបង្កើតបានទៅជាមនុស្សធាតុដ៏ច្រើនចាក់ចេញផ្សាយភាយទៅក្រៅខ្លួនមានទំនាក់ទំនងជាមួយធម្មធាតុទាំងឡាយនៅក្នុងចក្រវាលបើសិនជានៅក្នុងខ្លួនយើងមានមនុស្សធាតុអាក្រក់វានឹងមានទំនាក់ទំនងជាមួយធម្មធាតុអាក្រក់ហើយស្រូបទាញអ្វីដែលអាក្រក់នោះមកកាន់ខ្លួនអ្នកមនុស្សធាតុអាក្រក់មានអំណាចឥទ្ធិពលជំរុញខ្លួនអ្នកទៅរកអ្វីដែលអាក្រក់ចំណែកធម្មធាតុអាក្រក់ស្រូបទាញអ្វីដែលអាក្រក់មកកាន់ខ្លួនអ្នកបើយើងគិតថាយើងចង់បានមនុស្សធាតុមានបញ្ចេញកម្លាំងធម្មពលចេញទៅតាក់ទងជាមួយធម្មធាតុមានដូចជាមាសប្រាក់អ្នកមានមនុស្សធាតុដែលមាននៅក្នុងខ្លួនអ្នកជំរុញឲ្យអ្នកចង់ស្គាល់អ្នកមានហើយធម្មធាតុមាននៅក្នុងចក្រវាលស្រូបទាញអ្នកមានឲ្យស្រឡាញ់ចូលចិត្តចង់ជួបអ្នកដែរធ្វើឲ្យយើងនិងអ្នកមានទាំងឡាយស្កាត់និងបង្ខិតខ្លួនមករកគ្នាបើយើងគិតអំពីលុយមនោធាតក្នុងខ្លួនគឺមនោធាតលុយវាជំរុញយើងឲ្យចង់ស្វែងរកលុយពេលនោះត្រចៀករបស់អ្នកស្ដាប់អ្វីក៏ឮសំឡេងតែលុយមើលជុំវិញខ្លួនឃើញលុយចេញដើរតាមផ្លូវសំឡឹងឃើញលុយយើងនឹងមើលស្គាល់អ្វីឃើញសិតតែលុយដោយសារលុយជារបស់គ្មានវិញ្ញាណបើសិនជាមានវិញ្ញាណវានឹងរត់ឬហោះមករកយើងភ្លាមច្បាប់នៃការស្រូបទាញមានលក្ខណៈជាអភិនិហាដែលអាចកើតមានឡើងចំពោះអ្នករៀនមន្តអាគមតែការពិតវាគឺជារឿងធម្មជាតិដែលកើតមានពិតនៅក្នុងជីវិតមនុស្សគ្រាន់តែមនុស្សមិនបានដឹងក៏ប៉ុន្តែក៏មានមេដឹកនាំនយោបាយនិងអ្នកចំនួនពិភពលោកមួយចំនួនបានដឹងនិងបានប្រតិបត្តិឲ្យទទួលបានលទ្ធផលដ៏មហិមាដែរពួកគេបានរក្សាវាទុកជាអាចកំបាំងហើយមិនព្រមចែករំលែកដោយខ្លាចមានការប្រកួតប្រជែងដណ្ដើមផលប្រយោជន៍និងអំណាចចំពោះមេដឹកនាំសាសនានានាបានដឹងរឿងនេះច្បាស់ណាស់តែមិនប្រាប់បរិស័ទឲ្យដឹងព្រោះខ្លាចកើតសេចក្តីលោភលន់នាំឲ្យមានការកាប់សម្លាប់គ្នាពិភពលោកមានភាពរង្គោះរង្គើគ្មានសន្តិភាពប៉ុន្តែព្រះពុទ្ធសាសនាបានប្រដៅឲ្យមនុស្សជឿលើច្បាប់កម្មផលថាបុគ្គលសាងកម្មណាតែងទទួលបានផលកម្មនោះក៏ល្មមយើងពិចារណាបានយល់ដែរគ្រប់គ្នាសុទ្ធតែមានអំណាចនៃអាថ៌កំបាំងនេះគឺច្បាប់ស្រូបទាញគ្រាន់តែថាតើអ្នកប្រើប្រាស់វាដោយរបៀបណាតែការពិតជីវិតគ្រប់គ្នាសុទ្ធតែធ្លាប់ឆ្លងកាត់និងប្រើប្រាស់នៅច្បាប់នៃការស្រូបទាញនេះរួចហើយចូលគិតឡើងវិញនៅអ្វីដែលជីវិតធ្លាប់ជួបវាមិនមែនកើតមានឡើងដោយចៃដន្យនោះទេវាសុទ្ធតែកើតមានឡើងអំពីអំពើទាំងអស់គឺកាយកម្មវិច័យកម្មនិងមនោកម្មគឺអ្វីដែលយើងធ្លាប់គិតធ្លាប់ទទួលបានអ្វីដែលយើងនិយាយក៏ធ្លាប់ទទួលបានអ្វីដែលយើងធ្លាប់ធ្វើក៏ទទួលបានយើងកំពុងស្រូបទាញយកនៅអ្វីដែលយើងកំពុងគិតច្បាប់នៃការស្រូបទាញមានអានុភាពខ្លាំងបំផុតលើចក្រវាល
មិនថាអ្នកចង់ខ្លាយទៅជាបុគ្គលយ៉ាងណានោះទេអ្នកត្រូវតែប្រើប្រាស់ច្បាប់នេះដើម្បីស្រោបទាញនិងជំរុញខ្លួនអ្នកឲ្យទៅរកតាមគោលបំណងនោះអ្វីដែលអ្នកគិតចេញស្រមៃបាននិងជឿជាក់វានឹងឧបដឹកឡើងជាការពិតអ្នកចង់ឲ្យជីវិតមានរូបភាពបែបណានាថ្ងៃខាងមុខអ្នកគ្រាន់តែឧបដឹកវាឡើងឲ្យមានរូបភាពច្បាស់លាស់នៅក្នុងខួរក្បាលនោះវានឹងកើតឡើងដោយអ្វីដែលអ្នកគិតអនុភាពដ៏មហិមានៃច្បាប់ស្រោបទាញទើបអាចគ្រប់គ្រងនិងដឹកនាំជីវិតពិតប្រាកដគ្រាន់តែគិតនិងស្រមៃភ្លាមវាធ្វើឲ្យអ្នកមានអារម្មណ៍កើតឡើងហើយបណ្ដាលចិត្តឲ្យចង់ធ្វើអំពើអ្វីម្យ៉ាងដោយមនោធាតក្នុងខ្លួនក៏កំពុងជំរុញហើយធម្មធាតក្នុងចក្រវាលក៏ស្រោបទាញនោះជីវិតអ្នកក៏បានទាញមកខិតចិត្តគោលដៅដែលអ្នកបានគិតនោះវាប្រៀបដូចជាមេដែកដ៏អស្ចារ្យជំរុញខ្លួនឬស្រោបទាញកំទេចដែកមកប៉ះជាប់គ្នាច្បាប់នៃការស្រោបទាញគ្រាន់តែជាលទ្ធផលនៃគំនិតដែលផ្ដល់ត្រឡប់មកវិញតែប៉ុណ្ណោះអ្នកគិតអ្វីវានឹងស្រោបទាញឲ្យកើតជាលទ្ធផលហើយផ្ដល់មកឲ្យអ្នកវិញនៅពេលអ្នកចេះប្រើប្រាស់ច្បាប់នេះហើយបើអ្នកមានភាពអាប់អួរក្នុងជីវិតដែលកន្លងផុតអ្នកអាចផ្លាស់ប្រែជីវិតថ្មីតាមរយៈបណ្ដុះគំនិតថ្មីគឺការគិតថ្មីគិតអ្វីដែលល្អប្រសើរដូចដែលថាបើអ្នកគិតថាដាំបន្លាវាមិនបានប្រយោជន៍ដូចដាំផ្កាអ្នកត្រូវតែកាប់បន្លាចេញដើម្បីយកដីនោះដាំបន្លាវិញការផ្លាស់ប្ដូរការគិតគឺជាការបញ្ជូនរលកសញ្ញាថ្មីទៅក្នុងចក្រវាលដដែលតែម្ដងនោះមនោធាតថ្មីដែលសន្មតថាជាមនោធាតល្អដែលវានឹងទៅចងសម្ព័ន្ធភាពជាមួយធម្មធាតល្អបង្កើតបានជាកម្លាំងធម្មពលថ្មីគឺកម្លាំងស្រូបទាញថ្មីហើយកម្លាំងស្រូបទាញថ្មីនឹងស្រូបទាញយករបស់ថ្មីថ្មីមកកាន់ជីវិតអ្នកមនុស្សទាំងអស់បើទោះបីជារស់នៅកន្លែងណាក៏ដោយស្ថិតនៅក្នុងចម្ងាយពីគ្នាមួយចំហៀងផែនដីម្នាក់ក៏ដោយក៏ស្ថិតនៅក្នុងសកលចក្រវាលតែមួយដូច្នេះពួកគេស្ថិតនៅក្នុងច្បាប់ស្រូបទាញដូចគ្នាហើយម្នាក់ៗកំពុងតែទទួលបញ្ចេញនិងស្រូបទាញលទ្ធផលមកឲ្យជីវិតផ្សេងផ្សេងគ្នាគ្រប់ដង្ហើមចេញចូលរបស់មនុស្សគឺបានបង្កើតនៅមនោធាតដោយខ្លះកំពុងផ្សាយមនោធាតចេញពីខ្លួននិងខ្លះទៀតស្រូបទាញមនោធាតចូលខ្លួនដូច្នេះមនោធាតរបស់មនុស្សកំពុងហោះហើរព្រោងព្រាតរីបាយពីពេញចក្រវាលដែលធ្វើឲ្យមនុស្សអាចធ្វើការតាក់ទងនិងស្រូបទាញរបស់នឹងមនុស្សបានតាមរយៈមនោធាតទាំងនោះឯងមនោធាតរបស់មនុស្សមានសភាវៈដូចគ្នាគឺស្រូបទាញចូលគ្នាដូច្នេះហើយទើបយើងឃើញថាមនុស្សអាក្រក់តែងចងសម្ព័ន្ធជាមួយមនុស្សអាក្រក់ដូចគ្នាមនុស្សល្អតែងចងសម្ព័ន្ធជាមួយមនុស្សល្អដូចគ្នានឹងមិនថាពួកគេនៅឃ្លាតឆ្ងាយពីគ្នាដល់ជើងមេឃណានោះទេគេនឹងរំកិលខ្លួនមករកគ្នាតាល់តែឃើញនេះមកពីមនោធាតរបស់ពួកគេស្រូបទាញចូលគ្នាដោយយកធម្មធាតក្នុងចក្រវាលជាអន្តរៈតបភ្ជាប់រលកព្រេកង់នៃមនោធាតរបស់ពួកគេគូស្នេហ៍របស់អ្នកមានមនោធាតដូចអ្នកក្រុមរបស់អ្នកមានមនោធាតដូចអ្នកបុគ្គលិករបស់អ្នកដែលកំពុងធ្វើការងារនៅជាប់ដោយផ្ទាល់ជាមួយអ្នកសុទ្ធតែមានមនោធាតដូចគ្នាគ្រប់មនុស្សដែលនៅជិតក្បែរខ្លួនអ្នកគឺសុទ្ធសឹងតែជាមនុស្សមានមនោធាតដូចអ្នកដូច្នេះបើសិនជាអ្នកចង់បានគូស្នេហ៍ល្អកូនល្អនិងក្រុមមនុស្សល្អធ្វើការជាមួយអ្នកអ្នកត្រូវបង្កើតមនោធាតល្អដើម្បីផ្សាយចេញមនោធាតនោះនិងតាក់ទាញឬស្រូបទាញបានមនុស្សល្អមកក្បែរខ្លួនច្បាប់នៃការស្រូបទាញកើតមានឡើងតាំងតែពីការកកើតភពផែនដីភពផ្សេងផ្សេងទៀតទាំងអស់រួមទាំងចក្រវាលទាំងមូលមានន័យថាចក្រវាលកើតមានពីពេលណាមកច្បាប់នៃការស្រូបទាញក៏កើតឡើងពីពេលនោះដែរច្បាប់នៃការស្រូបទាញវាកើតមានឡើងតាំងពីមានកើតជីវិតមនុស្សសត្វនិងរុក្ខជាតិនៅលើចក្រវាលនេះមកម្ល៉េះហើយវាគឺជាអ្នកបង្កើតមនុស្សសត្វនិងរុក្ខជាតិនេះឯងនៅពេលធម្មធាតក្នុងចក្រវាលតាក់ទាញត្រូវទម្រង់ជាមនុស្សក៏កើតជាមនុស្សនៅពេលត្រូវទម្រង់ជារុក្ខជាតិគឺកើតចេញជារុក្ខជាតិមនុស្សសត្វនិងរុក្ខជាតិនឹងកើតមានជាបន្តបន្ទាប់និងមានរូបរាងមុខមាត់ខុសគ្នានៅពេលធម្មធាតក្នុងចក្រវាលស្រូបទាញប៉ះគ្នាចងសម្ព័ន្ធត្រូវគ្នាត្រូវទម្រង់ត្រូវពេលវេលាសេតនភាពទាំងមនុស្សសត្វរុក្ខជាតិគេអាចហៅសរុបថាសត្វលោកសត្វលោកទាំងអស់កើតពីអនុភាពនៃកម្លាំងស្រូបទាញចូលគ្នាធម្មធាតអាក្រក់បង្កើតបានជាជីវិតអាក្រក់ធម្មធាតល្អបង្កើតបានជាជីវិតល្អដូច្នេះតោងយល់ថាជីវិតកើតមកពីធម្មពលស្រូបទាញច្របាច់កម្លាំងធាតទាំងឡាយចូលគ្នាមនុស្សបានរកឃើញច្បាប់នេះតាំងពីយូរយារណាស់មកហើយព្រះពុទ្ធចំនួនក្រោយក្រោយក៏បានរកឃើញយ៉ាងដូច្នេះដែរគឺមនុស្សកើតមកពីធាតផ្សំទឹកដីភ្លើងខ្យល់តភ្ជាប់គ្នាដោយខណ្ឌហើយអាត្ម័នអាចតោងជាប់ស្អិត
នៅជាមួយរាងកាយមនុស្សបានដោយសារធម្មពលនេះឯងបើគ្មានធម្មពលខណ្ឌនឹងបែកខ្ចាយហើយអាត្មានឹងហោះហើរចេញពីរាងកាយដោយផ្សែងធូបអញ្ចឹងធាតុទាំងឡាយនៅភ្ជាប់គ្នាបានដោយសារវាមានធម្មពលស្រូបទាញចូលគ្នាដូច្នេះច្បាប់នៃការស្រូបទាញកើតមានតាំងតែពីការកកើតចក្រវាលមកម្លេះហើយវានឹងស្ថិតនៅជាដរាបរហូតដល់ចក្រវាលរលាយខ្សលច្បាប់នេះគឺជាអ្នកកំណត់បែបបត់ទ្រង់ទ្រីគ្រប់យ៉ាងនៃចក្រវាលហើយវាគ្រប់គ្រងជីវិតទាំងអស់គ្រប់ខណៈនៃពេលវេលាគ្រប់ជីវិតកើតឡើងមកពីច្បាប់ស្រូបទាញនៃចក្រវាលដល់បានជាជីវិតហើយក៏ច្បាប់នៃការស្រូបទាញនេះនៅតែបន្តបម្រើឲ្យជីវិតដដែលធ្វើឲ្យជីវិតអាចបង្កើតច្បាប់ស្រូបទាញនេះបានកាន់តែខ្លាំងដូច្នេះទៅគឺថាច្បាប់នៃការស្រូបទាញជាអ្នកបង្កើតមនុស្សហើយបន្តមកមនុស្សបង្កើតឲ្យមានច្បាប់នៃការស្រូបទាញវិញទោះជានរណានៅទីណាកំពុងធ្វើអ្វីច្បាប់នៃការស្រូបទាញតែងជាឥទ្ធិពលទៅលើជីវិតរបស់ពួកគេច្បាប់នៃការស្រូបទាញមានអានុភាពខ្លាំងក្លាមហិមារកអ្វីប្រៀបផ្ទឹមប្រមាណឡើយហើយដំណើរការរបស់វាកើតមានដោយសារការគិតការនឹកនាដល់ការមានអារម្មណ៍ការជឿការនិយាយនិងការផ្សាយចេញមនុស្សធាតុជាធាតុចេញពីខ្លួនដែលមានលក្ខណៈជារលកហ្វ្រេកង់និងទៅចងសម្ព័ន្ធភាពជាមួយធម្មធាតុនៅក្នុងលំហអាកាសចក្រវាលដែលមានទិសដៅទៅតាមសេចក្តីប្រាថ្នារបស់មនុស្សមិនថាអ្នកគិតអ្វីមានអារម្មណ៍យ៉ាងម៉េចនិយាយអ្វីអ្នកនឹងស្រូបទីរបស់នោះមកឲ្យនៅចិត្តខ្លួនអ្នកឲ្យអ្នកជឿនិងប្រតិបត្តិបានខ្ជាប់ខ្ជួនបុគ្គលដែលអាចស្រូបយកទ្រព្យសម្បត្តិសេចក្តីសុខចំណេះដឹងនិងអ្វីៗគ្រប់យ៉ាងមកឲ្យខ្លួនសិតតែបានប្រើប្រាស់នឹងច្បាប់នេះបើទោះបីជាបានដឹងខ្លួនក្តីឬមិនដឹងខ្លួនក្តីតែជីវិតយើងទាំងអស់គ្នាបានស្ថិតនៅក្នុងច្បាប់នេះរួចទៅហើយគ្មាននរណាម្នាក់អាចប្រកែកបានថាមិនបានប្រានោះទេពីព្រោះថារាល់ទំនោរឬសកម្មភាពនៃអារម្មណ៍កម្រើកតែបន្តិចគឺបានសេចក្តីថាយើងបានប្រើប្រាស់ច្បាប់នេះបាត់ទៅហើយដូចគ្នាដែរចំពោះជីវិតបុគ្គលដែលគ្មានអ្វីសោះមានតែទុក្ខព្រួយលំបាកបំណុលពួកគេក៏សុទ្ធតែបានប្រើប្រាស់ច្បាប់នៃការស្រូបទាញនេះដែរគ្រាន់តែគេប្រើប្រាស់ក្នុងផ្លូវអវិជ្ជមានគឺនាំឲ្យមនុស្សធាតុតាក់ទាញរឿងចង្រៃចូលក្នុងជីវិតរបស់ពួកគេដូច្នេះយើងត្រូវប្រុងប្រយ័ត្នចំពោះការគិតអារម្មណ៍ការនិយាយស្ដីនិងជំនឿរបស់ខ្លួនមិនត្រូវអនុញ្ញាតឲ្យមនុស្សធាតុអាក្រក់កើតមានឡើយត្រូវគិតអំពីភាពល្អនិងការមានបានមកឲ្យជីវិតហើយកាត់ផ្ដាច់ឬគល់នៃគំនិតអាក្រក់នេះចេញអស់ពីគំនិតយើងត្រូវតែគិតធ្វើយ៉ាងម៉េចឲ្យមានភាពត្រជាក់ត្រជុំទ្រព្យសម្បត្តិសេចក្តីសុខអំណរសាទរកើតមាននៅក្នុងខួរក្បាលបានហើយកុំឲ្យមានលបាយលាយផ្សំធាតុឬរបស់ដែលយើងមិនចង់បានតើយើងធ្លាប់សង្កេតមើលមនុស្សបរាជ័យដែរទេពួកគេចាប់ផ្ដើមសន្សំភាពក្រៀមក្រំសោកសៅមួម៉ៅក្តៅក្រហាយព្រួយបារម្ភខ្វល់ខ្វាយដែលទាំងនេះសុទ្ធសឹងតែជាគំនិតចង្រៃគំនិតអវិជ្ជមានគំនិតបំផ្លាញខ្លួនឯងនៅពេលពួកគេមានគំនិតអាក្រក់ទាំងនេះភ្លាមបានសេចក្តីថាពួកគេបានបង្កើតធម្មពលស្រូបទាញយកធម្មធាតុអាក្រក់ចូលខ្លួនធម្មធាតុអាក្រក់ចូលមកមនោធាតុល្អខ្ចាត់ចេញដូច្នេះហើយបានជានៅក្នុងខ្លួនពួកគេគ្មានធម្មពលឡើយនាំឲ្យពួកគេធ្វើកិច្ចការមិនបានល្អមិនកើតជាផលសម្រេចអ្វីឬបើកំពុងតែមានផលពីមុនមកក៏នឹងធ្វើឲ្យរលត់រលាយទៅវិញជាក់ជាពំខានកាលណាគំនិតរបស់មនុស្សមានទំនោរផ្អៀងត្រេតទៅរកមនោធាតុល្អនាំឲ្យមនុស្សមានធម្មពលស្រូបទាញបានរឿងល្អចូលក្នុងជីវិតផ្ទុយទៅវិញបើគំនិតរបស់មនុស្សមានទំនោរផ្អៀងត្រេតទៅខាងមនោធាតុអាក្រក់នាំឲ្យគេស្រូបទាញបានរបស់អាក្រក់អាក្រក់ចូលជីវិតរបស់ពួកគេដែរច្បាប់នៃការស្រូបទាញនេះនឹងឆ្លើយតបទៅតាមមនោធាតុរបស់មនុស្សការបើមនុស្សនឹកភ្នកទៅរកអ្វីមួយក៏ធ្វើឲ្យអំណាចក្នុងខ្លួនមានទំនោរទាញស្រូបទៅរបស់នោះកាលបើអ្នកបានយល់ដឹងអំពីអំណាចមហិទ្ធិឫទ្ធិនៃច្បាប់ស្រូបទាញនេះហើយគឺត្រូវចាត់ទុកខួរក្បាលខ្លួនឯងគឺជាមេដែលឆក់ដែលមានអនុភាពឆក់យកអ្វីអ្វីចូលមកក្នុងជីវិតទៅតាមអំពើរបស់ចិត្តឬសេចក្តីប្រាថ្នាអ្នកគឺជាមេដែកដែលមានអនុភាពខ្លាំងជាទីបំផុតនៃចក្រវាលកម្លាំងនៃការស្រូបទាញនេះនឹងចាប់ផ្ដើមដំណើរការនៅពេលអ្នកបញ្ឆេះចំណង់និងកិត្តិ